ថ្ងៃមួយនេះគាត់ក៏ដើរតាមស្រីម្នាក់នោះទៅដល់បន្ទប់ខុនដូគេហ្មងហើយដឹងថាដើរទៅតាមគេដល់បន្ទប់នោះមានគូបំណងអីគូបំណងគាត់ហ្មងគឺគាត់ចង់ស៊ីសាច់ម្នាក់ស្រីហ្នឹងម្នាក់ស្រីហ្នឹងកំពុងតែអាន script នៅមាត់ប្អួយហ្នឹងចាប់តាគាត់នោះមកពីក្រោយទាញកំភ្លើងមកបាញ់ពីក្រោយហ្មងហើយគឺគាត់តែផាំងផាំងគាត់ចាល់ភាពថាគាត់ស្លាប់មនុស្សហ្នឹងណាព្រោះតែគាត់